បាទគ្រប់និងជំរាបសួរប្រិមត្តទស្សនិកជនដែលកំពុងតែទស្សនានៅការផ្សាយផ្ទាល់របស់ Page TV Facebook បាទថ្នាក់ដាក់ខ្ញុំបាទប្រេសឡុងមនីកំពុងតែស្ថិតនៅក្នុងបាទស្ថិតនៅក្នុងខណ្ឌទូកកដែលខុនដូមួយកន្លែងបាទត្រូវបានសមត្ថកិច្ចជាច្រើនកំពុងតែឡោមព័ទ្ធបាទកំពុងតែឡោមព័ទ្ធដោយសង្ស័យបាទបាទដែលសង្ស័យថាឲ្យជនជាតិចិនបានជំរិតទារប្រាក់បាទទារប្រាក់តាមអ៊ីនធឺណិតបាទទើបសមត្ថកិច្ចធ្វើការឡោមព័ទ្ធចាប់ជនជាតិចិនហើយយើងទទួលបានពីសមត្ថកិច្ចមុននេះបន្តិចថាឡោមព័ទ្ធចាប់បានប្រហែលជាចិត្តបាទចិត្ត100នាក់ឯណោះបាទនៅឯលើបាទលើខុនដូមួយកន្លែងដែលស្ថិតនៅក្នុងខណ្ឌទូកកបាទអរព្រះមេត្តាជនឥឡូវបាទសមត្ថកម្លាំងសមត្ថកិច្ចក៏ដូចជាបាទរថយន្តបាទរថយន្តរបស់សមត្ថកិច្ចកំពុងតែឡោមព័ទ្ធជុំវិញបាទជុំវិញខុនដូនេះតែម្ដងបាទប្រិមត្តជនគឺខុនដូមួយកន្លែងស្ថិតនៅក្នុងខណ្ឌទូកកបាទកាត់បឹងកលាំងកំពុងតែត្រូវបានសមត្ថកិច្ចបាទយន្តសមត្ថកិច្ចឡោមព័ទ្ធជិតជុំវិញតែម្ដងបាទប្រិមត្តជនគឺសមត្ថកិច្ចក៏មាននៅខាងលើខ្លះផងដែរបាទគាត់កំពុងតែស្រាវជ្រាវចាប់ជនជាតិចិនបាទដែលសង្ស័យជាករណីជំរិតប្រាក់តាមអ៊ីនធឺណិតបាទដែលយើងទទួលបានពីសមត្ថកិច្ចមិញហ្នឹងគឺថាឃាត់ខ្លួនជនជាតិចិនបាទប្រហែលជា100នាក់បាទហើយលើហេតុការណ៍នេះបានបង្កការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋដែលរស់នៅមួយដុំនេះតាមម្ដងបាទបាទបញ្ហាចាប់ចម្រិតបញ្ហាចាប់ជនជាតិចិនដែលសង្ស័យពីបទចាប់ចម្រិតនេះគឺមានច្រើនករណីមែនទែនបាទដែលសមត្ថកិច្ចបាទសមត្ថកិច្ចកម្លាំងសមត្ថកិច្ចរបស់ខ្មែរយើងបាទធ្វើការចាប់ជាច្រើនករណីហើយប៉ុន្តែយើងមិនទាន់ដឹងថាតើការចាប់ចម្រិតនេះដោយវិធីបែបណានោះទេបាទថាខាងសមត្ថកិច្ចមិនទាន់អាចបង្ហាញយើងបានទេដែលនៅម្ដុំនេះកំពុងតែរងចាំមើលបាទរងចាំមើលទាំងអស់គ្នាតែម្ដងគឺរងចាំមើលថាសមាជិកក្របួយបានជំជឿចិនចំនួនប្រមាណអ្នកនៅខាងលើខុនដូបាទអព្ភិមិត្តជននៅខាងលើនោះសមាជិកគាត់កំពុងតែធ្វើបាទធ្វើអន្តរាគមនៅខាងលើនឹងតែម្ដងចាប់ពីគេដែរលោកពូចាប់ជនជាតិចិនចាប់ចិនហ្មងចិនហ្នឹងគាត់ធ្វើអីគេដែរហ្នឹងចិនច្រើនណាស់អ៊ំតើមកបែបមិនទាន់បានកន្លះខែហ្នឹងមកតាំងបានកន្លះខែហើយជាប្រមាណអ្នកដែរអ៊ំអឺពីដល់ទៅតាំងលោកខ្ញុំនៅក្នុងការនេះខ្ញុំនៅនេះច្រើនអ្នកអ៊ំពួកគេបាត់ខ្លួនបើកបោមកមើលខោវីដេអូជនបាទប្រិមត្តជនឥឡូវខាងកម្លាំងសមត្ថកិច្ចបាទហើយជាប្រមូលចេញមកហើយ
ាពីថតវីដេអូបាទប្រិមត្តទស្សនិកជនឥឡូវនេះខាងកំពុងអន្តរប្រវេសបាទសមាជិកអន្តរប្រវេសកំពុងតែធ្វើការខាត់ខ្លួនជនជាតិចិនប្រមាណជិតជា100នាក់ដែលស្ថិតនៅខុនដូមួយកន្លែងបាទនៅសង្កាត់បឹងសាឡាងខណ្ឌទួលគោកបាទប្រិមត្តទស្សនិកជនគឺខាងក្នុងជនជាតិចិនតែម្ដងខ្ញុំសូមលោកពូក្មួយអាចសូមសម្ភារបាទបន្តិចបាទលោកពូនៅមកអាចសូមសម្ភារបាទបន្តិចបាទនេះលោកពូអើលោកពូយើងចាប់ពីបាត់អីគេដែរមកលោកពូយើងមកក្រាបពីបាត់អីគេដែរលោកពូអត់តន់និយាយទៅបាទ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 អរគុណលោកពូអរគុណបាទប្រិមត្តទស្សនិកជនឥឡូវខាងលោកពូកំពុងអន្តរវេសគឺគាត់អាចតន់ផ្ដល់ព័ត៌មានឲ្យយើងបានទេប៉ុន្តែគាត់អាចផ្ដិតទិដ្ឋភាពឲ្យយើងបាទផ្ដល់ឱកាសឲ្យយើងផ្ដិតទិដ្ឋភាពឲ្យពិតជាអរគុណដល់លោកពូមែនតើបាទលោកពូខ្ញុំអាចចូលទៅយ៉ាងធំបានលោកពូក្មួយសុំសុំមកតិចទាំងអស់ប្រមាណអ្នកដែរលោកពូអត់តន់ដឹងអត់តន់ដឹងទេលោកពូបាទអរគុណបាទបាទចាប់ដើម10 15ដឹងអូនលឿនបាទបាទបាទប្រិមត្តជនជនគឺច្រើនមែនតើហើយយើងបាទដែរគាត់បង្ក្រាបជនជាតិចិនអ្នកថតមិនចាំបាទកាន់ឡាយខលវីដេអូកាន់ចាំងឡាយខ្ញុំប្រមាញ់វីដេអូវិញអូពេលបាទអូនទៅហើយទៅហើយខោដល់ហើយខោដល់ហើយយកបបោបាទប្រិមិត្តនេះគឺជាជួយជាតិចិនហើយខាងសមាជិកអន្តរប្រវេសក៏បានចូលបង្ក្រាបជួយជាតិចិនជាច្រើនមែនតើប្រិមិត្តបាទគឺខាងក្នុងខ្ញុំមានវីដេអូជាតិខ្ញុំនឹងបង្ហាញប្រិមិត្តឲ្យបានទស្សនាដល់អ្នកគ្នាផងដែរហើយឥឡូវសមាជិកកំពុងតែបញ្ជូនម្ដងមួយដល់មួយចេញមកឲ្យប្រិមិត្តបាទកម្លាំងយើងបាននាំមកជួយជាតិចិនបាទប្រិមិត្តនេះសត្វតែជួយជាតិចិនតែម្ដងបាទគឺកំពុងសមាជិកយើងបានបង្ក្រាបផ្ទាល់ទេនៅតាមច្រើនមែនទេនឹងបាទបាទប្រិមិត្តគឺច្រើនមែនតើគឺជិត100នាក់ជាងបាទគឺម្ដងមួយម្ដងមួយគឺមកទិញគាត់បាញ់មកជូនហើយជូនចេញហើយបាទបាទប្រិមិត្តគឺច្រើនមែនតើតា210នាក់បានហើយអាលីនមើល210នាក់បានបាទប្រិមិត្ត
គឺនៅខាងក្នុងមិញខ្ញុំបានសុំគាត់ហើយសាហើយហើយឥឡូវគាត់បាច់ចាប់ច្រឡំបាទគាត់គាត់ប្រាប់ប្រាប់ទៀតយកទៅបងចង់ហើយនេះជាពួកគាត់បាទនេះបាទនេះជាក្រុមទៅជាចិនបងអរគុណបាទសុខតែមានស្រីមានប្រុសច្រើនមែនតើវិញលឹកបាទមានស្រីមានប្រុសច្រើនមែនតើនៅខាងក្នុងហើយបញ្ជូនកំពុងដែរបដាបដាទីស្រីទីស្រីមានប្រុសច្រើនមែនតើនិមន្តសង្ឃនេះខ្វះ2ទៀតឯងសង្ឃរបស់អរចាំផ្លែទៅអត់ដឹងវាគួយប្រឡំអត់គួយវាគួយយ៉ាងសិនចាំចាំយើងជូនណាមើលទៅអីទៅអីទៅមិនទៅពីគាត់ចាំមិនដែរលោកអបែនោះមកគួយនេះបងនេះសំអើយបាទគឺគាត់បាទគឺជុំខាងខាងមានអាចគាត់មកមានអស់ទៅសួរនាំជនជាតិចិនដែលជាម្ចាស់ស្ថាគារនេះទាំងជនជាតិចិនប្រុសម្នាក់នៅខាងក្នុងហើយជាគាត់ជាមេដឹកនាំបាទប្រិមិត្តគឺជាអ្នកដែលសហការនៅក្នុងការធ្វើសួរនាំនៅខាងខ្លួនផងដែរវិញអត់ចាំមើលអត់ចាំណាយណា
បាទប្រិមត្តជនបាទជនជាតិចិនបាទជុំទាំងប្រុសទាំងស្រីចំនួនជិត100នាក់នេះខាងកម្លាំងសមត្ថកិច្ចនយោបាយឋានតបវេះបានធ្វើការគាត់ខ្លួនហើយដែលស្ថិតនៅក្នុងខុនដូមួយកន្លែងតាមនៅក្នុងសង្កាត់បឹងស្លាងខណ្ឌទួលគោកហើយសមត្ថកិច្ចគឺអត់ទាន់បានបញ្ជាក់ថាតើការគាត់ខ្លួនជនជាតិទៅលើជនជាតិចិននេះនៅក្នុងករណីអ្វីនេះទេគ្រាន់តែគាត់បង្ហើបខ្លះៗថាសង្ស័យជាករណីជំរិតទារប្រាក់តាមអ៊ីនធឺណិតបាទតែមន្ត្រីជននៅក្នុងហេតុការណ៍នេះខ្ញុំក៏បានព្យាយាមបាទបើ
សំខាន់សុខចំមុខបាទបាទឡានឡានមកចំថតទៅទៀតហ៎អត់ឡាយទៅវាបានគឺកាត់តែអញ្ចឹងអត់បងអូនទាំងអស់មានដឹងថាពេលខ្ញុំចាក់ខ្ញុំឡើងទៅបាទខ្ញុំឡើងក្រាប់ពីសុំពីទៅជំនួយបានអត់ទៅក្រាប់ពី VO អីហ្នឹងទៅបែកខុសច្បាប់ទៅបែកចាប់ចំណិតទាប្រាក់ជារដ្ឋក៏មានការស្ងល់មើលថាជនជាតិចិនគឺច្រើនណាស់នៅក្នុងថាទៀតហើយគាត់ខ្លួននៅមានច្បាប់ត្រឡប់ទៅចាប់មានក៏មានក៏មានច្បាប់ទៅទៅអីក៏គាត់ចូលមកគាត់មានច្បាប់មានអីទៅទៅអត់ទេគាត់មានច្បាប់មានអីទៅទៅក៏តែគាត់បានប្រព្រឹត្តបងអើនៅប្រទេសខ្មែរយើងខុសច្បាប់កម្ពុជាបាទបាទអញ្ចឹងអាចលពូអត់អាចបញ្ជាក់ថាបាត់ល្មើអីបាត់ល្មើអីដែរលពូមានអាចបញ្ជាក់ទីបាទអត់អីទេចាប់ទីទៀតណាឥឡូវឯងថតប៉ុណ្ណឹងសិនបាទបំសិនជុំបាទបាទឯងចាំទៅមកចាំទៅមួយភៀងទៅតាមគេនៅកន្លែងហ្មងទៅទៀតដឹកទៅឡើងនៅកន្លែងនេះនិយាយឯងទៅប្រមូលពុកនិយាយឯងបាទបាទលោកសុខទៅឯងទៅមុខពលៀនមុខពលៀនទៅវិញបាទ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 ទៅគាត់ហ្នឹងអព្រមទៅសិនជួយមកនេះក៏ទៅជាមកបាទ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 ប្រិមត្តជនដូចយើងទទួលបានពីខាងកម្លាំងសមត្ថកិច្ចនគរបាលនៅតោប្រវេសស្រាប់ហើយលោកពូគាត់បានបញ្ជាក់ថានៅក្នុងហេតុការណ៍នេះគឺបង្ការបង្ក្រាបជនជាតិចិនគឺជនជាតិចិននេះសុទ្ធតែមានបទល្មើសហើយតែគាត់មករស់នៅស្រុកខ្មែរនេះគឺមានបាទគឺមានច្បាប់មានទម្លាប់ត្រឹមត្រូវតែគាត់បានប្រព្រឹត្តបទល្មើសនៅប្រទេសកម្ពុជារបស់យើងតែគាត់មិនបានបញ្ជាក់ឬអះអាងថាជាបទល្មើសអ្វីប៉ុតគាត់នោះទេហើយគាត់នឹងបាទឲ្យយើងសុំត្រឹមនឹងដើម្បីគាត់ធ្វើការបន្តបាទធ្វើការបន្តហើយបើយើងចង់ដឹងជម្រើខ្ញុំនឹងធ្វើការទៅផ្សាយផ្ទាល់នៅឯយុវឋានតពវេផ្ទាល់តែម្ដងដោយសារតែគាត់កំពុងតែធ្វើការគាត់អាចជម្រាបពីបទល្មើសអ្វីប៉ុតគាត់បាននោះទេបាទប្រិមចប់ទេកន្លែងបាទឥឡូវនេះគឺគាត់ឲ្យយើងបាទឲ្យយើងមកក្រៅសិនហើយគាត់បានធ្វើការបន្តបាទធ្វើការបន្តយើងអត់អាចទៅប្តិតទិដ្ឋភាពនៅខាងក្នុងបន្តទៀតបាននោះទេបាទហើយបន្តិចទៀតនេះបាទជនសង្ស័យបាទជនសង្ស័យជាជនជាតិចិនទាំងប្រុសទាំងស្រីចំនួនប្រហែលជា700នាក់នេះនឹងត្រូវបានកម្លាំងនគរបាលអន្តរប្រវេសន៍បាទគាត់ខ្លួនយកទៅឯនយោបាយឋានអន្តរប្រវេសន៍បាទដើម្បីធ្វើការសាកសួរបន្ថែមបាទប្រិមត្តជនឥឡូវទីតាំងបាទដែលនៅមុខខុនដូនេះគឺជាពលរដ្ឋមានការភ្ញាក់ផ្អើលមែនទែនដោយកំពុងតែរងចាំមើលបាទរងចាំមើលជនជាតិចិននិងបាត់ល្មើសអ្វីប៉ិតប្រកាសគ្រាន់តែសមាជិកបានបញ្ជាក់ថាគ្មានតែបាត់ល្មើសនោះទេតែមិនដឹងថាបាត់ល្មើសអ្វីបាត់ល្មើសប្រព្រឹត្តលបាយស៊ីសងឬក៏បាត់ល្មើសចម្រិតទាបប្រាក់តាមអ៊ីនធឺណិតនោះទេបាទតែខ្ញុំធ្វើការមុននឹងខ្ញុំធ្វើការបានសាកសួរពីប្រភពពីសមាជិកខ្លះខ្លះតើគាត់សង្ស័យថាជាករណីចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតបាទបាទឥឡូវនាំចេញមកម្នាក់ទៀតហើយប្រិមិត្តបាទបាទគាត់ចាប់ផ្ដើមនាំចេញមកហើយ
một slong cam màប្រិមត្តគឺពួកយើងមិនអាចតន់ប្រាប់បានទេគឺមិនតន់ដឹងថាគាត់ជនសង្ស័យទាំងអស់នេះជនជាតិចិនទាំងអស់នេះគឺជាប់ទោសវិបត្តិអីយ៉ាងឡើយទេតែដឹងថាសមាជិកអន្តរប្រទេសយើងគាត់បានបញ្ជាក់ប្រាប់ថាគឺជាលបៃស៊ីសងតាមប្រព័ន្ធអ៊ីនធឺណិតផងដែរបាទឥឡូវទៅបានសមាជិកអន្តរប្រទេសគាត់បានខ្វាត់ខ្លួនទាំងអស់គឺជិត100នាក់ជាងផងដែរប្រិមត្តបាទបាទគឺ100នាក់ជាងហើយកំពុងតែបញ្ជូនចេញទៅកន្លែងកំពុងតែបញ្ជូនចេញទៅហើយមិនបានគឺមិនបានបណ្ដាបច្ចាក់ទីតាំងម្ដងទៀតគឺនៅតាមបណ្ដាផ្លូវ1ស្ថិតក្នុងសង្កាត់បឹងសឡាំងខណ្ឌទួលកករាជធានីភ្នំពេញផងដែរបាទគឺករណីមកពុកទីតោប្រវេសខាត់ខ្លួនជនសង្ស័យជនជាតិចិនប្រហែលជា100នាក់ផងដែរប្រិមិត្តបាទគឺកំពុងតែបញ្ជូនទៅស្នងការខណ្ឌអន្តរប្រវេសផងដែរប្រិមិត្តបាទបាទមានទាំងប្រុសមានទាំងស្រីច្រើនមែនទែនប្រិមិត្តបាទគឺជិត100នាក់ជាងហើយកំពុងតែបញ្ជូនប្រុសចេញទៅម្ដងម្នាក់ម្ដងអ្នកផងដែរប្រិមិត្តបាទគឺកំពុងតែបញ្ជូនចេញហើយនៅស្រីអត់បានបញ្ជូនទេបាទ
សិនក៏មិនតាន់ឲ្យចូលប្រឌិតរូបនៅខាងក្នុងបានទេប៉ុន្តែនិមិត្តគឺខ្ញុំមានរូបភាពគឺសូមបង្ហាញរូបភាពដែលជួនជាតិចិនទាំងអស់គឺច្រើនមែនទែនបាទបាទនិមិត្តនេះប្រតិបត្តិការចូលរូបភាពដែលជួនជាតិចិននៅខាងក្នុងគឺច្រើនមែនទែនតោបាទស្រីមានទាំងអស់ហើយនេះជាជំហៀងឯមតាគេនៅជំហៀងនេះនៅជំហៀងបាទមានការឡាយបាទស្នងការរបស់បាទពេជ្រគឺលោកបាទខ្ញុំកំពុងតែស្វែងរកវីដេអូខ្ញុំសូមបាទអរគុណពីលោកនេះហើយចាប់ដាក់បាទបាទចាប់ដាក់10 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 10ទីនៅខាងក្រោយផងនៅខាងនេះផងបាទបាទនេះគឺជំនឿចិនដែលត្រូវកម្លាំងសមត្ថកិច្ចអន្តរវិទ្យាគាត់ផត់ខ្លួនច្រើនមែនតើគឺ700នាក់ជាងគឺនៅខាងក្នុងទាំងនៅខាងក្នុងមួយចំហៀងហើយនៅខាងខាងតាមដៃមួយចំហៀងទៀតបាទវិញគឺពីពីជំហានតែម្ដងគឺច្រើនតែបាទខាងក្រោយនេះជារោគបាទខាងក្រោយនេះ
ប្រធានជនជាតិឥឡូវខាងសមាជិកនាំមកជនជាតិចិនមកទៀតហើយអត់ទៅបងបងសន្តិសុខយាមនៅខុនដូហ្នឹងមែនបាទបងដឹងថាជនជាតិចិននៅខាងក្នុងប្រមាណអ្នកឯងបងអត់ស្អល់ដឹងច្បាស់អត់ស្អល់ដឹងទេបើជនជាតិចិនហ្នឹងមកស្នាក់នៅខុនដូហ្នឹងប្រហែលជាប្រមាណខែបងមានដឹងទេបងមកខែជាងខែមួយខែជាងច្រើនអ្នកឯងមិនដល់មួយខែទៅមកថ្ងៃទី3តែមកថ្ងៃទី1ថ្ងៃទី1អូចឹងបាននេះមកស្នាក់នៅប្រហែលកន្លះខែបងយើងដឹងថាគាត់មកស្នាក់នៅក្នុងនាមជាអីបងគេគាត់អ្នកទេសចរឬក៏មិនដែរបងអត់ដឹងអត់ដឹងទេហើយជាប្រមាណបន្ទប់ដែរស្នាក់នៅហ្នឹងជុំចិត្តចិនប្រហែល6 7បន្ទប់6 7បន្ទប់មកមកបន្ទប់នៅប្រមាណអ្នកដែរអត់ដឹងសោះដឹងខ្ញុំអត់សូវដឹងច្បាស់ណាបងកណ្ដាលយាមមកក្រៅគាត់នៅយាមមកក្រៅតែដឹងថាជុំចិត្តចិនពេលដែលគាត់មកគឺគាត់មកទាំងអស់គ្នាទាំងច្រើនអ្នកចឹងហ្មងមែនបងអត់ទេមកពេលថ្ងៃ1 2នាទីតែពេលយប់ខ្ញុំមិនដឹងមកបានអញ្ចឹងបានន័យតែជនជាតិចិននឹងសិតតែគ្នារបស់គាត់បាក់ពួករបស់គាត់ទាំងអស់គ្នាមែនបងបាទបាទមុំមើលទៅប្រហែលជាប្រមាណអ្នកដែរបងអត់សូវដឹងអត់សូវដឹងទេបងបាទអរគុណបាទប្រិមត្តជនដែលយើងទទួលបានពីបងប្រុសដែលយាមបាទដែលគាត់ជាសន្តិសុខបានដែលនៅយាមមកខុនដូមួយកន្លែងដែលស្ថិតនៅតាមបណ្ដោយផ្លូវ336កែកនឹង261ដែលស្ថិតនៅក្នុងសង្កាត់បឹងសាឡាងខណ្ឌទួលគោកបាទតែជនជាតិចិននេះបានមកស្នាក់នៅខុនដូខាងលើនេះគឺតាំងពីថ្ងៃទី1ម្លេះបាទអញ្ចឹងបានន័យថានៅកន្លះខែហើយឥឡូវនេះក៏ត្រូវបានកម្លាំងបាទនាយកឋានតពវេះរួមនឹងជាមួយវិធានការយាល័យស៊ើបអង្កេតបាទបានសហការគ្នាបាទគាត់ខ្លួនជនសង្ស័យជនជាតិចិនរួមទាំងប្រុសរួមទាំងស្រីចំនួន7100នាក់បាទដែលសង្ស័យប្រព្រឹត្តបទល្មើសខុសច្បាប់នៅប្រទេសកម្ពុជារបស់យើងផងដែរបាទចំពោះជនជាតិចិនទាំងបាទទាំងអស់នេះគឺគាត់មានច្បាប់ទម្លាប់ត្រឹមត្រូវនោះទេនៅពេលដែលមករស់នៅស្រុកខ្មែរប៉ុន្តែគាត់បានប្រព្រឹត្តបទល្មើសដែលខុសឆ្គងនឹង
ខុសច្បាប់នៅទឹកដីប្រទេសកម្ពុជារបស់យើងបាទប្រិយមិត្តទស្សនិកជនសូមទស្សនាទិដ្ឋភាពបន្តបាទប្រិមទស្សនជនមិញនេះគឺគ្រាន់តែយកចេញទៅខាងក្រៅបាទមួយម្ដងមួយម្ដងមួយប្រហែលជាចំនួន20 30នាក់បាទទៅហើយឥឡូវនេះគឺនៅឯខាងក្នុងគឺនៅច្រើនអ្នកទៀតច្រើនមែនតើបងប្អូនបាទ
បាទប្រិមត្តជនបាទបើទោះបីជាមានកម្លាំងសមត្ថកិច្ចនគរបាលអន្តរប្រវេសន៍យើងធ្វើការឃាត់ខ្លួនទៅលើជនជាតិចិនបាទដែលបង្ក្រាបជាច្រើនករណីយ៉ាងណាក៏នៅតែមិនអស់ដែរបាទគឺពិតជាច្រើនករណីមែនទែនបាទដែលភាគច្រើនគឺសម្បូរទៅដោយជនជាតិចិនតែម្ដងដែរប្រព្រឹត្តបទល្មើសខុសនៅប្រទេសកម្ពុជារបស់យើងប
បាទប្រិមត្តជនបាទតាមប្រភពព័ត៌មានបាក់ថំដែលយើងទទួលបានពីសមាជិកក៏ដូចជាទទួលបានពីកន្លែងកាត់ហេតុគឺយើងទទួលបានថាចំនួនជនជាតិចិនគឺប្រហែល100នាក់ប្រុស81នាក់ស្រី19នាក់បាទហើយដែលប្រពត្តបលល្មើសខុសច្បាប់ហ្នឹងទី1គឺសង្ស័យថាជាករណីជំរិតទាបប្រាក់និងទី2គឺបង្កើតលំបែងតាមអនឡាញខុសច្បាប់បាទតែបាទឥឡូវនេះខាងកម្លាំងសមត្ថកិច្ចក៏កំពុងតែធ្វើការស្រាវជ្រាវបន្តអញ្ចឹងសូមប្រិមត្តជនសូមតាមដានបន្តទាំងអស់គ្នាបាទនៃអគ្គនាយកដ្ឋានបន្តប្រវត្តិរបស់ម៉ាស៊ីឡានឡានដល់ហើយនេះបាត់ទៅហើយទៅជាលោកអាចថាបងសួរតែម្ដងតែលោកគឺជាអគ្គនាយកនៃក្រុមហ៊ុនតែ14ទៀតអគ្គនាយកថាបានតែរងនឹងបាទប្រិមត្តជនពិតជាច្រើនមែនតើមុននឹងដឹកទៅ3ឡានហើយគឺអត់តន់អស់ទេគឺនៅខាងក្នុងទៀតផងបាទគេមានដេញទៅគេឲ្យសហការទៅបងបាទឲ្យសហការនឹងអរគុណច្រើនណាស់សូមថតនឹងក្រៅតិចទេក៏លោកទៅជួយអត់មានអត់មានទ្វារក្រោយក៏លោកចាញ់ទ្វារក្រោយអីមិនឯងទ្វារក្រោយក៏លោកយកបានថតមុខអីចឹងណាតែគាត់យកមកតាមមុខទៅបងអូយកតាមមុខបងអូយបាទបបដៃមុខយើងមានសម្រាប់កាច់ទៅទឹកដីនេះបាទអរគុណច្រើន100នេះអូមិនបាច់ចាំនិយាយរឿងនេះ
ាទប្រិមត្តជនជនបាទជុំវិញទីកន្លែងកាត់ហេតុនេះគឺបង្កការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋបាទរួមទាំងបាទអ្នកខ្សែតក៏ដូចជាអ្នកធ្វើដំណើររួមទាំងអ្នកនៅម្ដុំនេះផ្ទាល់តែម្ដងគឺមានការភ្ញាក់ផ្អើលមែនទែនបាទប្រព្រឹត្តនៅបលល្មើសបោះចោលនោះពីចំណុចប្រិមត្តជនជនបាទទី1គឺគាត់ធ្វើចាក់ឥឡូវគាត់បានធ្វើនេះមានតាមពីលោកបាទអាចអត់បានធ្វើសំសាច់ខ្សែបានមកលោកគាត់ទៅប្រឹងឆន់បានអ្នកឯងប្រកាសឲ្យប៉ិនអើយមកបន្តិចទៀតមកហើយគាត់ផងគេមកហើយកាន់មីក្រូសិនឡើងបាទអីគេអីគេហាពីទីគេបាទប្រិមត្តជនឥឡូវនេះខាងកំឡុងសមត្ថកិច្ចគាត់ស្បាស់សុំឲ្យយើងមកក្រៅសិនហើយគាត់សុំធ្វើការបន្តសិនបាទសុំជុំវិញប្រិមត្តជន slow អត់ប្រិមត្តបាទ slow ជួយប្រាប់ផងបាទឥឡូវនេះយើងឃើញថារថយន្តខុនខុំបាទប្រិមត្តជនឥឡូវនេះគឺរថយន្តស្នងការបាទស្នងការបាទប្រភេទរថយន្តធុនធំបាទបាទយកមកច្រើនមែនតើបាទច្រើនហើយនឹងរថយន្តធុនធំទៀតផង
ូនបងមានបងប្អូនថាទៅបងប្រិយមិត្តទៅពេជ្រជាតិនេះកំពុងបងប្រិយមិត្តនេះគាត់យកពោះបាទប្រិមត្តជនឥឡូវនេះខាងកម្លាំងសម្បត្តិកិច្ចបាននាំខ្លួនបាទនាំខ្លួនជនជាតិចិនបាទឲ្យចេញមកហើយមុខគាត់មួយមួយនេះគាត់ប៉ប៉យកប៉ប៉គ្រប់ហើយនួននេះគាត់ប៉ប៉រត់ចំនួនគ្រប់ពួកបាទ100 100គាត់100គាត់បាទប្រិមត្តជនយើងទទួលបានគឺ100គាត់តែម្ដង 3.4 ក៏ប៉ុន្តែមើលបាទ100គាត់នេះគាត់ក៏អត់សមត្ថកិច្ចដែរគាត់ខំប្រឹងប្រែងមកអត់មានបងបងទាំងអស់គ្នាទេចប់ហើយបាទចប់ហើយបាទបញ្ជូនមកបណ្ដាបណ្ដាឲ្យព្រឹទ្ធមិត្តទាំងអស់គ្នាបាទបញ្ជូនមកបាទព្រឹទ្ធមិត្តជនគឺបញ្ជូនមកដាក់នៅក្នុងរថយន្តបាទបាទរថយន្តធំតែម្ដងបាទដាក់រថយន្តធំធំតែម្ដងបាទដើម្បីដឹកដោយសារតែជនជាតិចិនគឺមានចំនួនច្រើនពេកបាទមានចំនួនច្រើនពេកលេងរថយន្តធំតែម្ដងបាទនេះជាទឹកដែលគ្រប់សមត្ថកិច្ចនេះអាចយុវថាទៅតោប្រវេសដូចថាគាត់ព្រោះគាត់ជាកាន់តែកិច្ចការតាមតលហើយបាទពិតជាច្រើនមែនសង្កេតថាខាងសមត្ថកិច្ចបាទនឹងដុតដៃដុតជើងទៅលើបាទដុតដៃដុតជើងនឹងធ្វើការបង្ក្រាបទៅលើជនជាតិចិនដែលបង្កអបតល្មើសខុសច្បាប់នៅប្រទេសកម្ពុជារបស់យើងបាទអនុវត្តទី2នៃក្រសួងមហាផ្ទៃបាទហើយមានជាខាងការយ៉ាងไรបាទអនុវត្តទី2ពីគុំនេះមកដល់ជាបាទលោកអព្រះនេះអញ្ញារងបាទលោកសុនសុខបាទតាជារញ្ញារងនៃស្ថាប័នមួយពេញប្រមាណមានបាទគាត់បានស្ថាប័នមួយបាទយ៉ាងមកចត់បាទបាទគឺមកឲ្យម្ដងមួយម្ដងមួយមួយចំនួនជនជាតិចិនគឺមានចំនួន100នាក់ប្រុស81នាក់បាទស្រី19នាក់បាទបាទដែលបង្កបទល្មើសនៅប្រទេសកម្ពុជារបស់យើងដោយបាទសង្ស័យជាករណីប្រព្រឹត្តអំពើបទល្មើសដូចជាករណីចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតនិងបង្កើតល្បែងអនឡាញខុសច្បាប់បាទអើមើលមែនណាអស់លោកអេមើលមែនណាអើគេថតមួយបាទមើលមែនណាមើលមែនណាមើលមែនណាប្រិមិត្តអស់ប្រមាណបងប្អូនគ្នាបាទយើងឃើញហើយបាទប្រិមិត្តជនគឺច្រើនមែនតើបាទអូសៅទៀតអានេះអត់មានភ័យខ្លាចខ្លាចទៅខ្ញុំទៀតតែខ្ញុំសុបាយទៀតហើយបួនបាទគឺចំនួន26ហើយបាទលួត27បាទ28 29បាទគឺដាក់ឡាននេះគឺចំនួន29នាក់ហើយបាទសុទ្ធតែចិនទាំងអស់តែម្ដងគឺមិនមានជនជាតិផ្សេងទេបាទចិនទាំងអស់តែម្ដងបាទបាទនឹងដឹកវត្តទៅបដាហើយបាទហើយមិនដឹងថាជួយបានទៀតបងអាចបានដល់មិនអាចដឹកជំនួយទៅអស់ទៅយ៉ាងណានេះប្រហែលជាអាចត្រូវបន្ថែមរូបជនបន្ថែមបាទប្រហែលសិនបងប្រហែលសិនប្រហែលសិនបាទប្រិមត្តជនឥឡូវរថយន្តបបិនណានេះគឺដាក់អត់ទាន់អស់ទេបាទដាក់អត់ទាន់អស់ទេបាទគឺនៅមានខាងក្នុងទៀតបាទខាងក្នុងទៀតបាទករណីបាទមួយករណីនេះគឺផ្អើលតែម្ដងបាទផ្អើលសង្កាត់បឹងសាឡាងតែម្ដងបាទ
បាទឥឡូវបាន33ហើយខ្វះ5ទៀតឡានចេញបាទ33បង33មក5ទៀត30ខែមួយទៀតហើយប្រិមិត្តនេះបាទសិតតាមៀតធំធំតែម្ដងបាទមកគួរណាមកប្រព្រឹត្តបាទបាត់ល្មើសខុសច្បាប់នៅប្រទេសកម្ពុជារបស់យើងសោះបាទឈរឈរឈរឲ្យវាឈរបាទបាទឈរឲ្យឈរបាទឈរហើយបាទប្រិមិត្តទស្សនិកជនគឺជនជាតិចិនទាំង100នាក់នេះបានមកស្នាក់នៅខុនដូមួយកន្លែងដែលស្ថិតនៅតាមបណ្ដោយផ្លូវ336កាយនឹង261បាទតែនៅស្ថិតនៅក្នុងសង្កាត់បឹងសាឡាំងខណ្ឌទូកកបាទដែលមកស្នាក់នៅចាប់ពីថ្ងៃទី1បាទអស់រយៈពេលជាងកន្លះខែហើយទើបសមត្ថកិច្ចបាទបង្ក្រាបបានបាទទើបសមត្ថកិច្ចស្រាវជ្រាវបង្ក្រាបបាទនឹងឃាត់ខ្លួនបាទចំនួន100នាក់ពេញតែម្ដងមួយទៀតបងសុំ300អត់បាទត្រូវបានហើយបាទដាក់ឡានត្រង់ធំធំតាមអាធំតែម្ដងបាទគឺដោយសារតែមានចំនួនច្រើនអ្នកពេករបស់យើងគឺគាត់បានសហការគ្នាក្នុងការជួយប្រាប្រទីតាំងក្នុងកន្លែងបាទអព្ភមន្តជនមកឡាននេះគឺ38នាក់ហើយហើយនៅឡានបាទឡានខាងមុន3ឡានទៀតបាទហើយនៅខាងក្នុងទៀតប្រិមិត្តបាទបាទអរគុណមែនទែនដល់កម្លាំងសមត្ថកិច្ចដែលកំពុងប្រែងធ្វើការយ៉ាងយកចិត្តទុកដាក់បាទនឹងគាត់ខ្លួនទៅលើជនសង្ស័យដែលប្រព្រឹត្តបទល្មើសខុសច្បាប់បាទអត់ទៅបាទ